ចាក់ជាបន្តនេះខ្ញុំក៏សូមបង្ហាញអារម្មណ៍ប្រិមត្តរទេសនិកជនតាមដានទស្សនានៅសេដ្ឋកិច្ចអន្តរជាតិវិញម្ដងចាសសម្រាប់ព័ត៌មានសេដ្ឋកិច្ចអន្តរជាតិគឺតេតងទៅនឹងក្រសួងទេសចររបស់ប្រទេសចិនចាក់គឺបានចំណាយប្រាក់រាប់លានដុល្លារសហរដ្ឋអាមេរិកកសាងនាវាកំសាន្តខ្នាតធំលំដាប់ពិភពលោក អនុប្រធានបេសកកម្មជំរុញកំណើនអ្នកទេសចរនៅទីក្រុងហុងកុងប្រទេសចិនលោកស្រីរូសាណាលេសម៉ានបានឲ្យដឹងថានៅឆ្នាំ2013កំណើនអ្នកទេសចរនៅក្នុងទីក្រុងហុងកុងបានកើនឡើងរហូតដល់6កន្លះញ៉ា5%លោកស្រីរូសាណាលេសម៉ានបានបន្ថែមថាជាការឆ្លើយតបទៅនឹងកំណើននៃអ្នកទេសចរនេះមន្ត្រីក្រសួងទេសចរបានចំណាយទឹកប្រាក់ចំនួនជាង1000លានដុល្លារដើម្បីកសាងនាវាកំសាន្តខ្នាតធំមួយគ្រឿងលំដាប់ពិភពលោកដែលជាតម្រូវការតាមសេចក្តីត្រូវការរបស់
បានឲ្យដឹងថានៅក្នុងនាវាកំសាន្តនេះគឺមានបន្ទប់គេងបន្ទប់ទទួលភ្ញៀវបន្ទប់ហាត់កីឡាភោជនីយដ្ឋានរោងភាពយន្តឧទ្យានកំសាន្តនិងកន្លែងលំហែកាយផ្សេងៗទៀតជាច្រើន ដែលបន្ទប់ឬក៏កន្លែងនីមួយៗគឺសុទ្ធតែត្រូវបានធ្វើឡើងនៅក្នុងលក្ខណៈធំទូលាយខ្នាតអន្តរជាតិ